បាទសួស្តីដោយសង្កេតឃើញថាមួយរយៈកាលចុងក្រោយនេះមានការបង្កើតឡើងនៅចលនាមួយដើម្បីរុញឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងនិងមានការភ័យខ្លាចជុំវិញបញ្ហាធ្លាក់ចុះនៃថ្លៃស្រូវហើយជាពិសេសបន្ទាប់ពីមានក្រុមដែលមានចេតនាអវិជ្ជមានមួយក្រុមបានព្យាយាមយកវីដេអូចាស់ៗតាំងពីឆ្នាំ2016មកផ្សព្វផ្សាយឡើងវិញក្នុងចេតនាធ្វើយ៉ាងណាឲ្យមានការភាន់ច្រឡំរញ្ញាខ្លោចរញ្ញាឆៅពីស្ថានភាពជាក់ស្ដែងនៅក្នុងវិស័យកសិកម្មរបស់យើងអនុញ្ញាតដល់ខ្ញុំបាទក្នុងនាមជាអ្នកនាំពាក្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសូមធ្វើការបញ្ជាក់ថាប្រសិនបើយើងប្រៀបធៀបនឹងខែកញ្ញាដូចគ្នាក្នុងឆ្នាំកន្លងទៅថ្លៃស្រូវជាមធ្យមនៅក្នុងឆ្នាំនេះស្ថិតនៅក្នុងកម្រិតធម្មតានៅឡើយដែលក្នុងនោះថ្លៃស្រូវសែនក្រអូបខ្ពស់ជាងឆ្នាំមុនបន្តិចហើយចំណែកឯស្រូវ OM ទាបជាងឆ្នាំមុនបន្តិចវិញទោះបីជាមិនបានថ្លៃខ្ពស់ដោយករណីពិសេសកាលពីឆ្នាំ2023ក៏ដោយតែក៏នៅតែជាតម្លៃមួយសមរម្យដែលកសិករអាចទទួលបាននៅប្រាក់ចំណេញហើយនៅតែខ្ពស់ជាងថ្លៃស្រូវកាលពីខែកញ្ញាឆ្នាំ2020ឆ្នាំ2021និងឆ្នាំ2022ផងដែរដោយឡែកយើងក៏ឃើញមានបញ្ហាស្រូវធ្លាក់ថ្លៃទាបជាងថ្លៃមធ្យមផងដែរនៅកន្លែងមួយចំនួនទៅតាមកម្រិតនៃគុណភាពស្រូវដូចជាករណីស្រូវមិនទាន់ទុំល្អស្រូវសើមខ្លាំងដែលប្រញាប់ច្រូតកាត់ដោយសារតែមានការព្រួយបារម្ភពីកត្តាទឹកជំនន់ពីការចង់បញ្ចប់នៃការប្រមូលផលឲ្យបានមុនបុណ្យភ្ជុំមកដល់ជាដើមស្រូវមានគុណភាពប្រភេទបែបនេះគឺទទួលបានថ្លៃទាបជាងស្រូវស្តង់ដាររហូតដល់ទៅ 20% តែទោះជាយ៉ាងណាក៏ដោយក៏មិនមែនជាករណីទូទៅនោះទេទោះជាយ៉ាងនេះក្តីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទតាមរយៈមន្ត្រីកសិកម្មឃុំនិងអាជ្ញាធរមូលដ្ឋានបានត្រៀមខ្លួនរួចជាស្រេចដើម្បីរងចាំដោះស្រាយបញ្ហាជូនបងប្អូនប្រជាកសិករដែលជួបបញ្ហាថ្លៃស្រូវទៅតាមគុណភាពជាក់ស្ដែងរបស់ស្រូវសូមធ្វើការទំនាក់ទំនងទៅភូមិឃុំរបស់ខ្លួនឬតាមរយៈលេខទូរស័ព្ទ1289និងសូមបញ្ជាក់ប្រាប់ពីទីតាំងឲ្យបានច្បាស់ដើម្បីក្រសួងអាចសហការជាមួយអាជ្ញាធរមូលដ្ឋានចុះទៅដល់ផ្ទាល់ដើម្បីដោះស្រាយបញ្ហាជូនពុកម៉ែបងប្អូនឲ្យទាន់ពេលវេលាផងដែរ